អត់និយាយអីទេឥឡូវកំពុងញ៉ាំបាយទាប្តីទៅខេត្តដោយសារប្តីតនេហ៎ពេលយើងទៅខេត្តលេងកាលសុំនួន Chicken. នេះគឺ chicken. ហ្នឹងហើយសួស្តីអ្នកនរគ្នារៀបចំទៅខេត្តនេះមិនតាន់ទៅខេត្តពួកខ្ញុំក៏អត់ចិត្តវិញខ្ញុំទៅមុខមើលនេះយើងរៀបចំទៅហើយទៅកន្លែងអឺផាមជាមអឺថ្ងៃហ្នឹងដើរលេងមកដល់ទីណាទីណៃហ្នឹងមិនបានហ្នឹងគេហៅអីសោះ ឃើញតែភ្នំមួយនោះ រកពីភ្នំមួយពពកស្អាតហ្នឹងហ្នឹងឥឡូវយើងមកដល់ផ្លូវកន្លែងផ្លូវចូលផាមជាមបើអ្នកទាំងអស់គ្នាទៅលេងអីជាយឺតយឺតព្រោះផ្លូវហ្នឹងគោច្រើនណាស់គេលេងគេចិញ្ចឹមគោហើយគោដើរកណ្ដាលផ្លូវច្រើនណាស់មិនខ្ញុំថតហ៎អញ្ចឹងជិះ ឥឡូវយើងមកដល់ណានេះ គេហៅអីមកចាំហ៎ កាហ្វេរសាត់ កាហ្វេរសាត់ ចាអាវណា ហើយពួកខ្ញុំតន់ទៅផាមជាមឯរកន្លែងគេងមកយប់សិនព្រឹកឡើងរំទៅផាមជាមអាហ្នឹងគេហៅអឺអីគេកាហ្វេដូចអឺគេធ្វើដូចផ្ទះសំណាក់ធ្វើរីសតជួយផ្ទះគេងនឹងមកយប់សិនស្អែកព្រឹកឡើងរំទៅអឺផាមផាមជាមនិយាយទៅកន្លែងហ្នឹងគេធ្វើស្អាតហ្មងធ្វើមានកន្លែងចិញ្ចឹមត្រីចិញ្ចឹមអីហើយហាងកាហ្វេហើយផ្ទះសំណាក់តែបើផ្ទះសំណាក់គេទើបធ្វើបាន3បន្ទប់ឯងគេនៅធ្វើតទៅទៀត និយាយទៅវាឡុកវិញ ទៀតថាបង តើនេះខ្ញុំថតកាមេរ៉ាពីក្រោយខ្ញុំដាក់0.5កាមេរ៉ាពីក្រោយឲ្យឃើញធំហើយហ្នឹងយើងនៅកន្លែងហាងកាហ្វេឥឡូវមិនតាន់ដល់យប់អីហ្នឹងយើងនៅលេងសិនដេកមួយយប់ផឹកស៊ីអីហ្នឹងសិនស្អែកឡើងរំទៅកន្លែងផាមជាមលេងអានេះប៉ុនខ្ញុំថតបងប្អូនគាត់ថតឲ្យអញ្ចឹងថតអឺផុស page របស់គាត់តែខ្ញុំខ្ញុំធ្វើ vlog ផុស page ខ្ញុំអញ្ចឹងណាហើយអាហ្នឹងមានបកាយប្រច័ននៅនឹងនេះយេឥឡូវបានឡើងលើប្រច័នហើយនេះ ក៏ free រីរីហ្មង រីរីរីហក់ចុះវិញ គួយមួយមើលបងគួយលើនឹងមួយមើល ខ្ញុំបានមកដល់លើព្រះច័ន្ទហើយនេះអាហ្នឹង ដឹកដៃ ហើយនឹងខ្ញុំនៅកន្លែងទេសនៈអឺកន្លែងកាហ្វេទេសនៈហ្នឹងនិយាយទៅអាហ្នឹងងាកផែម៉ោង5 6ហើយងឹតភ្លៀងមិនចិត្តភ្លៀងប៉ុន្តែទេសភាពវាស្អាតហ៎និយាយទៅក្តីសម័យខ្ញុំបើថ្ងៃក្រោយមានលុយទៅយើងមានលុយទិញដីទិញអីធ្វើទេសនៈដូចអញ្ចឹងទេសភាពស្អាតហ៎ហើយយើងនៅបើកហាងកាហ្វេបើកអីចឹងបាទហ្នឹងក្តីសម័យរបស់ខ្ញុំដឹងពេលណាបានហើយ យើងខ្ញុំជួយចាត់វាផ្ទះអញ្ចឹងអញ្ចឹងហើយនៅស្រុកស្រែអីចឹងណានិយាយទៅទេសភាពជើងភ្នំស្អាតអឺពេលងឹតភ្លៀងទៀតងឹតភ្លៀងរំស្អាតណាកុំភ្លៀងបើភ្លៀងរកកន្លែងជ្រកអត់ឃើញឥឡូវពួកខ្ញុំបានមកដល់កន្លែង farm ជាមឯដើរលេងមកជុំញ៉ាំអីបន្តិចទៅផ្ទះវិញបួយប់មិញយប់មិញប្រពន្ធខ្ញុំអីវ៉ាន់គាត់ផឹក បងប្អូនអីវ៉ាន់គាត់ផឹកដល់យប់យូរផឹកច្រើនពេកផឹកច្រើនពេកមកដល់ហ្នឹងមកដល់ហ្នឹងព្រាមអស់កម្លាំងដើរលេងអត់កើតប៉ុន្តែកន្លែងហ្នឹងក៏ទេសភាពវាស្អាតដែរគេពួកអីកន្លែង farm របស់គេគេធ្វើដើម្បីអ្នកទៅទស្សនាអីមើលអីច្រើនអញ្ចឹងណារៀបចំញ៉ាំបាយញ៉ាំអីទៅហើយដើរលេងបន្តិចមកផ្ទះដល់អត់បានដើរមើលសត្វឲ្យគ្រប់ពួកអីនៅ farm ជាមហ្នឹងមានសត្វច្រើនណាស់ មើលក្នុងវីដេអូរបស់គេគេ review មានសត្វច្រើនតែពួកខ្ញុំដើរបាន មើលតាចៀមហ្នឹងអាសត្វផ្សេងផ្សេងអត់បានទៅនេះកន្លែងខ្ញុំញ៉ាំបាយនេះមើលមានទឹកជ្រោះហូរចោះអីចឹងណាវាស្អាតពិតមែនហើយដល់ហើយអស់កម្លាំងពេកទៅទៅមើលបានចៀមនេះចៀមកន្លែងគេនេះហ្នឹងគេដាក់ចៀមហើយគេលេងចៀមមកវងទៀតនៅនៅកន្លែងជើងភ្នំហ្នឹង ថាឆ្ងាយពេកអស់កម្លាំងទៅអត់បានដើរទៅនឹងមើលមានណាហៅពុនខ្ញុំដើរបានផែកន្លះម៉ោងអីថាទៅផ្ទះបណ្ដោយពុនខ្ញុំថាគាត់ជំមិញផឹកគាត់ផឹកច្រើនទៅរៀងក្អួតខ្ញុំខ្ញុំដេកអត់សូវឆ្អែតព្រោះអីបងប្អូនប្រុសវាដេកសមុកពេកដេកអត់សូវឆ្អែតអញ្ចឹងមួយដេកដែរអស់មានកម្លាំងដើរទៅមើលអាសត្វផ្សេងផ្សេងទៀតព្រោះអី នៅកន្លែងផាមជាមគេហ្នឹងវាមានសត្វច្រើនប្រភេទមានសត្វស្លាបមានសត្វអីចឹងណាហ្នឹងហើយអរគុណអ្នកនរគ្នាដែលទស្សនាវីដេអូខ្ញុំ។